មានរោគសញ្ញាមួយណារោគសញ្ញានេះគឺតកតងទៅនឹងផ្សេងគឺដើរទាំងអស់ចង់និយាយថាយើងបជា map បជាអីហ្នឹងបាទនៅលើ screen នេះគឺដើរទាំងអស់ info ក៏ដើរបាទហើយ display នេះក៏ដើរអីក៏ដើរ set up នេះក៏ឲ្យ set up ទាំងអស់ដើរទាំងអស់និយាយរួមប៉ុន្តែជាក់ស្ដែង Oyo នេះក៏ដើរបាទហើយដល់ពេលយើង climate នេះបាទចុចវិជាទៅវាអត់ចេញទេវាចេញតែអញ្ចឹងយើងអត់អាចវិជាបានទេទាំងឆ្វេងទាំងស្ដាំទាំងអីទាំងអស់គឺ AC គឺអត់ដែរប៉ុន្តែសិនតិចយើងបើកទៅជាធម្មតាតែគ្រាន់វិជាអាមុខវានេះអត់បានហើយបើមើលភ្លើងមកនេះអូយ៉ូនេះក៏ដើរអោសនេះក៏អត់អីកើតដែរនេះអត់មានចេញភ្លើងអស់បាទចាំមានចេញភ្លើងអីទាំងអស់ទេបាទអញ្ចឹងតែអ្វីផ្សេងគឺដើរអស់ឥឡូវយើងចង់វិជា climate យើងចុចទៅលើ climate មកបាទអត់ដើរនេះអញ្ចឹងមិនអាចវិជាបានទេអាចវិជាបានទេបាទអូតូនេះក៏អត់ដើរអីក៏ដើរអញ្ចឹងនៅលើអាមុខងាររបស់ម៉ាស៊ីនត្រជាក់ហ្នឹងគឺ air conditioner ហ្នឹងបាទនៅលើ air conditioner ហ្នឹងក៏ដើរអស់បាទអញ្ចឹងដើរទេបាទតកតនឹងប្រងរាហើយអានេះមុខនេះក៏ដើរដែរប៉ុន្តែអាផ្សេងនៅខាងលើនេះគឺដើរបាទផ្សេងនៅខាងលើនេះគឺដើរអស់បាទមុខងាររបស់នេះដើរប៉ុន្តែមុខងាររបស់នេះគឺអត់ដើរទេអញ្ចឹងណាបាទអញ្ចឹងប៉ុន្តែម៉ាស៊ីនត្រជាក់នេះគឺនៅត្រជាក់ធម្មតាអូខេអញ្ចឹងយើងសាកបញ្ជាវានេះ map បាទ navigation info បាទ display set up អីហ្នឹងបាទដើរអស់យើងចុចទៅដើរ clock អីហ្នឹងបញ្ជាអីហ្នឹងហើយបាទហើយបើសិនជា delete មើលមកអា climate នេះអត់ដើរទេបាទនៅលើ screen នេះគឺអត់ដើរអស់បាទនេះថាប្រព័ន្ធបញ្ជាកុំតទៅនឹងម៉ាស៊ីនត្រជាក់បាទហើយបើយើងមើលកាមេរ៉ាយើងដាក់ទៅបាទយើងដាក់ទៅ air ក៏អត់ដើរដែរគេយើងដាក់មក air ចេះកាមេរ៉ាក៏អត់ដើរដែរបាទអញ្ចឹងដាក់ទៅ air កាមេរ៉ាក៏អត់សូដែរនេះយើងមកចកលេខបាទមក air នេះ air នេះឥឡូវទាញមក air អត់ដើរដែរអញ្ចឹង screen ក៏អត់ដើរដែរបាទអញ្ចឹងហ្នឹងបាទហើយយើងអញ្ចឹងបញ្ហាដែលអត់ដើរនេះគឺនេះយើងដាច់ខ្សែនេះខ្សែនេះយើងខ្សែសញ្ញាលេខមួយខ្សែនេះខ្សែហ្នឹងនេះខ្សែបាទអញ្ចឹងដាច់ខ្សែនេះបាទដាច់ខ្សែនេះបាទអញ្ចឹងដាច់ខ្សែហ្នឹងបញ្ហាគឺដាច់ខ្សែហ្នឹងហើយអូខេយើងមើលយើងតហើយតើវាដើរអត់ហើយយើងចាំយើងតខ្សែហ្នឹងសិនណាយើងតខ្សែហើយបាទអញ្ចឹងយើងចង់បញ្ជាក់ថាពេលតខ្សែហើយហ្នឹងនៅមុនហ្នឹងអាពេលអត់តខ្សែដាច់ហ្នឹងអាតតខ្សែណានេះកុងតាក់នេះវាជាដើរទេអញ្ចឹងបាទយើងតខ្សែហើយឥឡូវយើង confirm មើលតើអាបតុងនេះអស់នេះដើរអត់ណាបាទអញ្ចឹងមុនហ្នឹងគឺអត់ដើរទេចុចលើ like មេតអញ្ចឹងអត់ដើរទេឥឡូវយើងតខ្សែយើងដើរអត់បាទអញ្ចឹងយើងចាំមើល confirm អស់គ្នាបាទឡើងចាប់ដើមនៅ climate នេះអញ្ចឹងវាមានឲ្យបញ្ជាបានអញ្ចឹងកាលណាចេញ QQ ចេះឲ្យយើងបញ្ជានឹងបានអញ្ចឹងមកថានៅពេលដែលយើងតខ្សែហើយគឺវាដំណើរការអស់លីងហើយបាទដំណើរការអស់លីងតែម្ដងបាទអញ្ចឹងរាល់អានេះអីបញ្ជាដើរទាំងអស់បាទមានភ្លើងនេះអញ្ចឹងដោយសារដាច់ខ្សែនោះហើយឡាញពីបតរបស់ amplifier ចូលនេះអញ្ចឹងអត់មានខ្សែភ្លើងជើង RG បូកបាទ RG បូកបាទអញ្ចឹងយើងអាចបញ្ជាបានអូតូអីបានអញ្ចឹងណាបាទបានបញ្ចប់បាទដើរវិញអស់ហើយអញ្ចឹងអានេះក៏ confirm ឲ្យបងប្អូនមើលអញ្ចឹងមិនមានបញ្ហាដូចហ្នឹងបងប្អូនអាចអនុវត្តតាមទីហ្នឹងទៅមើលខ្សែវាទៅបាទអញ្ចឹងវីដេអូហ្នឹងខ្ញុំមានតែប៉ុណ្្នឹងទេបាទចំណុចចែកម្លែករបស់អ្នកដែលអត់ទាន់ជួយចុច Subscribe សូមចុចចាប់តាម channel របស់ខ្ញុំមួយមកពីព្រោះនេះគឺជាបទពិសោធន៍មួយដែលកម្របានជួបប្រទះបាទអូខេហើយកាមេរ៉ាអីក៏ដើរវិញដែរនេះឃើញដាក់ទៅដើរវិញអស់ហើយអញ្ចឹងណាដាច់ខ្សែវិញហ្នឹងក៏កាមេរ៉ាអត់ដើរដែរអូខេ